តោះសួស្តីបងប្អូននៅលើនេះចាប់ផ្ដើមទៀតហើយបងប្អូនចាប់ផ្ដើមទៀតហើយការប្រកួតសងសឹករវាងឡាស្ទឹងត្រែងរវាងឡាស្ទឹងត្រែងជាមួយនឹងបុណរិទ្ធបុណរិទ្ធប៉ាសេដៃទី1នៃក្រសួងមហាផ្ទៃបងប្អូនអាយ៉ាកាប់តាក់ហ្វីឡេ1យកបានពីលាក់រុញឡងឡើងលើរុញមកខ្លីអាយ៉ាតាក់ហ្វីឡេហើយតាក់ហ្វីឡេហើយអលនីបន្ទូឡើង1ហើយបងប្អូន1ទល់នឹង0ឥឡូវចាប់ផ្ដើមទៀតហើយបងប្អូនចាប់ផ្ដើមទៀតហើយសេវាទាត់ចេញពីបនរិទ្ធបនរិទ្ធទាត់សេវាទៅណាយ៉ាងមើលនៅពភាសាអីនៅអង្គុយឲ្យភាសាស្រេចតិចទីពេញមកមកឈុំស្រេចទាត់សេវាទៅហើយពីបនរិទ្ធបនរិទ្ធទាត់សេវាទៅក្រោយចូលថ្នាក់ស្លាសឹងត្រែងយកមកក្រោយពីងលាក់រុញឡងឡើងលើពីបនរិទ្ធកាប់មកខ្លីរុញទៅក្រោយរុញឡងឡើងលើមួយទៀតរុញទៅក្រោយយកបានពីឡាសឹងត្រែងលោតចាក់ពីសមនរុញឡងឡើងលើរុញឡងឡើងលើរុញទៅខ្លីខ្លីរុញមកក្រោយរុញទៅក្រោយមួយទៀតទីបនរិទ្ធល្អណាស់យកបានពីបងលាក់អូមនមនលោតចាក់ខ្លីមួយដាក់មួយពីងលាក់ដាក់មួយទៀតពីសមនដាក់មួយទៀតពីលាក់រុញទៅក្រោយរុញមកក្រៅចេញក្រៅហើយរុញមកចេញក្រៅហើយឥឡូវនេះបន្ទូឡើង2ហើយបងប្អូន2ទល់នឹង0មកបាយបាយ4ម៉ាត់លេងនេះហ៎4ម៉ាត់បាញ់នេះលេងហ៎រុញឡងឡើងលើរុញឡងឡើងមើលមួយទៀតពីឡារុញឡើងលើមួយទៀតពីឡាសឹងត្រែងរុញមកក្រោយពីងលាក់រុញទៅក្រោយមួយទៀតពីបនរិទ្ធកាប់មកក្រោយចេញក្រៅហើយពីឡាសឹងត្រែងកាប់មកចេញក្រៅហើយបងប្អូនឥឡូវនេះបន្ទូឡើង3ហើយ3ទល់នឹង0ឥឡូវចាប់ផ្ដើមទៀតហើយចាប់ផ្ដើមទៀតហើយបងប្អូនសេវាទាត់ចេញពីបនរិទ្ធដោយបន្ទូ3ទល់នឹង0បាទទាត់សេវាទៅក្រោយចូលថ្នាក់ឡាសឹងត្រែងកាប់ទៅក្រោយចូលថ្នាក់ឡាសឹងត្រែងមួយទៀតរុញទៅក្រោយយកបានពីឡារុញទៅក្រោយពីបនរិទ្ធរុញទៅបតមុខមួយដាក់មកក្រោយពីបងលាក់រុញឡងឡើងលើរុញមកក្រោយយកបានពីបនរិទ្ធកាប់ឡងឡើងលើពីបងលាក់អាយ៉ាចង់កាល់ស្មាត់លាក់លោតចាក់ទ្រូងមួយពីសមនចេញក្រៅហើយចេញក្រៅហើយមីក្រូបនេះល្អណាស់ពីបងមនដាច់ចង្កេះអស់ហើយដាច់ចង្កេះអស់ហើយព្រឺធ្វើស្ដាយឥឡូវនេះឥឡូវនេះវាដោតខាងឡាសឹងត្រៃនេះស្ដាយចាប់ផ្ដើមទៅដល់បងប្អូនសេវាទាត់ចេញពីឡាស្ទឹងត្រែងដល់បងប្អូនដែលទស្សនាមិញបាត់តាហើយបាត់តាហើយមិញនេះវញូច្រើនណាស់បងប្អូន
អរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនទាំងអស់គ្នាឥឡូវនេះអញ្ជើញចូលមកវិញបងប្អូនគូធំដូចគ្នាឡាស្ទឹងត្រែងនេះក៏ខ្លាំងដែរបងប្អូនណែបនរិទ្ធនេះក៏ខ្លាំងដែរទៅក្រោយរុញទៅក្រោយរុញឡងឡើងលើពីឡាស្ទឹងត្រែងគេគេមិនចេះសោះគេបានលេងលោតដាក់ក្លែងមួយពីសមនល្អណាមួយគ្រាប់នេះពីសមនកើតបោះល្អណាបងប្អូនឥឡូវនេះសេវាដូរមកខាងបុណរិទ្ធវិញហើយបុណរិទ្ធទាត់សេវាទៅក្រោយចូលថ្នាក់ឡាសឹងត្រៃរុញទៅខ្លីៗរុញទៅក្រោយរុញឡងឡើងលើពីបងលាក់មាត់លាក់មាត់លាក់មកសាពីអាឡេងចូលម្ដាយពីអាចុះរុញទៅក្រោយពីសមមនទៀតទៀតអាគេស៊ីធំធំនឹងបងរុញទៅក្រោយអាយ៉ារុញមកក្រោយយកបានពីមនចេញក្រៅហើយចេញក្រៅហើយឥឡូវនេះសេវាដូរទៅខាងស្មាត់ឡាស្ទឹងត្រែងវិញហើយឥឡូវចាប់ផ្ដើមទៀតហើយបងប្អូនសេវាទាត់ចេញពីឡាស្ទឹងត្រែងឡាស្ទឹងត្រែងទាត់មកក្រោយអាយ៉ាយកបានពីបុណរិទ្ធកាប់ទៅក្រោយពីស្មាត់លាលាដល់2 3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 រុញទៅក្រោយរុញទៅខ្លីមួយរុញមកក្រោយពីលាក់អាយ៉ាបនរិទ្ធដកចេញក្រៅហើយឥឡូវនេះពិន្ទុឡើងមួយហើយបងប្អូនមួយទល់នឹង3គាត់ពីណាមកលេងគូយកលេងទៀតឡើងទៅរុញទៅក្រោយដាក់បន្តមុខមួយដាក់មួយពីឡាដាក់មួយទៀតពីសមនចំខ្សែហើយចំខ្សែហើយឥឡូវនេះសេវាដូរមកខាងបនរិទ្ធវិញហើយបងប្អូនមិញមែនមែនតួតសេវាទៅហើយពីបនរិទ្ធរុញឡងឡើងលើអូ
រុញមកក្រោយយកបានពីងមនរុញទៅខ្សែត្រង់រុញទៅក្រោយយកអាយ៉ាតាក់ភីលេយកបានពីងមនរុញមកក្រោយមួយទៀតរុញមកក្រោយរុញឡងឡើងលើលោតទៅក្រោយចេញក្រៅហើយបងប្អូនចេញក្រៅហើយឥឡូវនេះបន្ទុកឡើង4ហើយ4ទល់នឹង1បងប្អូនបាទស្មើស្មើចេញចាំបងវុនតវុនបាទវុនមានសិទ្ធិកាខាងឆៃនេះថា3-0ស្មើខាង0មកនេះគាត់លេងណាគេឈ្នះលេងឈ្នះបងលេងឈ្នះចូលមកក្រោយយកបានពីលេងពីនរិទ្ធច្រឡំបងប្អូនដាក់មកក្រោយមួយទៀតដែរចង្កេះអស់ហើយដែរចង្កេះអស់ហើយឥឡូវនេះសេវាដូរទៅខាងឡាស្ទឹងត្រែងវិញហើយលេងកំលេងមួយអ្នកក្នុងលេងមួយអាចទៅបញ្ញាអូនអូនសាន់អូនចាំទៅជិះខាងនោះទៅមកណោបងមែនចុះចុះលើចែកខ្លួនដែរបាយតមែនទៅរើចុះមកនេះទៅរើចេញទៅចូលទេចែកខ្លួនដាក់មកក្រោយរុញទៅក្រោយវិញពីងមនឡាដាក់មួយគ្រាប់យកបានពីងមនលាក់ដាក់មួយទៀតយកបានពីបនរិទ្ធតាន់រឹមតាន់ចំខ្សែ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 ឥឡូវនេះសេវាដូរមកខាងបនរិទ្ធវិញហើយស្មាកែងកែងមើលមុនអញ្ចឹងហើយចង់ចាញ់អញ្ចឹងហើយតែកែងមើលចង់ចាញ់មែនដល់50000អឺចេញមិញ140 150អាចាតែមិនចាប់ខ្លួនដែរលេងពីឯងសាលវៀតណាមវៀតណាមបង្កាយណាយើងផ្លើណា
ចាំនិយាយចាំនិយាយពីហ្នឹងឯងចូល3យក3ផ្លោកភ័យខ្លេចទេចូលលេងអរ៉ាល់អាយ៉ាឡាស្ទឹងត្រែងដកអត់ដល់វិលេទេបងប្អូនឥឡូវនេះសេវ៉ាត់ដូរមកខាងបុណ្យរិទ្ធវិញហើយតើបងប្អូនចូលរួមទស្សនាទាំងអស់គ្នាកុំភ្លេចជួយแชร์ម្នាក់មួយម្នាក់មួយបងប្អូនមកแชร์ឡើងแชร์ឡើងការប្រកួតដ៏ធំអស្ចារ្យនៅក្លឹបបាល់ដកព្រៃប្រាសុទ្ធតែបុរសសង្ហាសង្ហាដូចជាងលេងតុកកាយកលេងកូនមួយមកយកលេងកូនមួយមកទៅដេកទៅដេកអាយ៉ាដកចេញក្រៅមកហើយពីបនរិទ្ធឥឡូវសេវ៉ាដូរទៅខាងឡាស្ទឹងត្រែងវិញហើយឈ្នះហើយមិនមិនចាញ់បាទអញមិនចាញ់លេខ28ឈ្នះហ្នឹងលេខ28ហេតុមួយថ្ងៃអត់ពីនឹងពីលេខអើពេញដែរពេញពេញពីរៀងសិនយកវាលេខហើយកាប់មកក្រោយពីស្មាត់លែរុញទៅក្រោយវិញពីបុណរិទ្ធរុញទៅក្រោយមួយទៀតរុញទៅក្រោយឡាសឹងទៅឲ្យកាប់មួយពីបងសមនបតមុខមួយយកបានពីស្មាត់លែរុញទៅខ្សែត្រង់យកបានពីឡាសឹងត្រែងឡុងឡើងលើមួយទៀតពីបុណរិទ្ធរុញមកក្រោយដាក់ទៅក្រោយអាយ៉ាចង់កាល់លោតចាក់ជ្រូកកមួយលោតចាក់កជ្រូកមួយចេញក្រៅហើយបងប្អូនចេញក្រៅហើយយីមកលេងបាល់អស្ចារ្យបាទចាំអញព្រៀនតាក់ច្រឡាក់ឲ្យលេងអស្ចារ្យបាទទៅកំលេងវិញលេងបាច់យកលុយ5 10000លេងបាល់បាចោលច្រឡាក់កាយធ្លាប់លេងបាល់បោកដាសោតួតសេវារុញមកពីឡាសង្ក្រែងល
យកបានពីឡាចឹងត្រែងរុញទៅក្រោយអាយ៉ាយកបានពីឡាយកបានវិញមនវិញដាក់មុខមួយលោតចាក់ក្លីមួយចេញក្រៅហើយចេញក្រៅហើយឥឡូវនេះសេវាដូរទៅខាងឡាសឹងត្រែងវិញហើយវត្តសេវាមកពីឡាជូថ្នាក់បនរិទ្ធរុញទៅក្រោយរុញទៅក្រោយអាយ៉ាចង់កាល់រុញទៅក្រោយមួយទៀតរុញមកក្រោយរុញទៅក្រោយវិញពីបនរិទ្ធកាប់ទៅក្រោយរុញមកក្រោយយកបានពីបនរិទ្ធរុញឡងឡើងលើឡងឡើងលើមួយទៀតកាប់ទៅក្រោយយកបានពីឡាសឹងត្រៃរុញឡងឡើងលើចំខ្សែចំខ្សែទៀតហើយបងប្អូនចំខ្សែទៀតហើយI'm going to go to the hospital.
បាទបានទេអាប៉ែមួយដាក់ពុំនោះវិញឈ្មោះតាញុលអូធីកោមកវិញហើយបាទធីកោចាប់គូអត់ត្រូវទេមកវិញហើយបាទដកមកពីបងណារ៉ាត់យកពីបងមនបងឡាបងឡូនចៃឥឡូវនេះពិន្ទុឡើង8ហើយបងប្អូន8ទល់នឹង4ដាក់ទៅក្រោយពីបងលាក់រួចមកក្រោយពីបនរិទ្ធបនរិទ្ធនេះប៉ះសេដៃទី1នៅក្រសួងមហាផ្ទៃបងប្អូនដែលទើបតែទទួលបានជ័យលាភីលេខ1ក្នុងការប្រកួតពានថ្នាក់ជាតិលើកទី3ឥឡូវនេះពិន្ទុឡើង9ហើយបងប្អូនតែឡើយចាប់ផ្ដើមទៀតហើយបងប្អូនសេវាទាត់ចេញពីបងណរិទ្ធនៅពិន្ទុ9ទល់នឹង4ដាក់ទៅក្រោយតែមើលទស្សនាទាំងអស់គ្នាបងប្អូនតាឡាស្ទឹងត្រែងអាចសងសឹកបងណរិទ្ធបានទេថ្ងៃនេះ
យកបានពីងមនកាប់មកក្រោយយកបានពីបងលាក់កាប់មកក្រោយទៀតពីបនរ៉េតយកបានពីបងលាក់ទៅក្រោយចេញក្រៅហើយចេញក្រៅហើយបងប្អូនឥឡូវនេះបន្ទូឡើង10ហើយបងប្អូន10ទល់នឹង4ចាប់ផ្ដើមទៀតបងប្អូនសេវាទាត់ចេញពីបងនរិទ្ធចូលថ្នាក់ឡាសឹងត្រែងរុញមកក្រោយពីសមនសមនរុញមកក្រោយមួយទៀតរុញឡងឡើងលើពីបងនរិទ្ធរុញមកក្រោយរុញមកក្រោយមួយទៀតយកមកក្រោយពីបងមនចាប់ទៅក្រោយរុញឡងឡើងលើមួយមួយល្អណាស់ងលាក់រុញទៅក្រោយចាប់មកក្រោយយកបានវិឡាសឹងត្រែងរុញទៅក្រោយមួយទៀតចូលធ្នាក់បនរិទ្ធរុញតារោទៅក្រោយមកខ្សែត្រង់ពីបនរិទ្ធយកបានពីឡាសឹងត្រែងបតក់មុខមួយរុញទៅក្រោយរុញមកក្រោយវិញពីបនរិទ្ធរុញមកក្រោយអាយ៉ាយ៉ាយ៉ាយកបានពីឡាសឹងត្រែងកាប់មកក្រោយពីបនរិទ្ធល្អណាស់យកបានពីឡារុញខ្សែត្រង់យកបានពីឡាមួយទៀតរុញឡងឡើងលើមួយមួយល្អណាស់រុញមកក្រោយលោតដាក់ចេញក្រៅហើយចេញក្រៅហើយបងប្អូនឥឡូវនេះសេវាដូរមកខាងឡាសឹងត្រែងវិញហើយរុញមកក្រោយយកបានពីឡារុញមកក្រោយមកទៀតពីងមនអីយ៉ាយកបានពីឡាល្អណាស់រុញមកក្រោយរុញទៅខ្លីៗយកបានពីបនរិទ្ធកាប់ទៅក្រោយយកបានពីបនរិទ្ធមួយទៀតឈូសទៅខ្លីៗមនដកយកមួយរុញទៅមួយទៀតយកបានពីបនរិទ្ធរុញឡងឡើងលើរុញមកក្រោយរុញមកក្រោយកាប់ទៅក្រោយពីឡាយកបានពីឡាវិញអីយ៉ាកាប់មួយក្រមនេះតាក់ហ្វីលេហើយពីបងមនឥឡូវនេះបន្ទុកឡើង5ហើយបងប្អូន5ទល់នឹង10ទាត់មកក្រោយកាប់ទៅក្រោយវិញពីឡារុញទៅក្រោយអីយ៉ាខោដៃស៊ីហើយខោដៃមួយក្របនេះពីបនរិទ្ធដាច់ចង្កេះអស់ហើយឥឡូវនេះសេវាដូរទៅខាងបនរិទ្ធវិញហើយបងប្អូនទាត់សេវាមកក្រោយចូលថឡាសឹងត្រែងរុញមកក្រោយពីបនរិទ្ធyou
រុញមកឆ្វេងល្អណាស់អាយ៉ាតាក់ពីលេ1យកបានពីលាក់យកបានពីនរិតវិញអីយយមកសួយកាប់មកក្រោយពីបងមនចំខ្សែទៀតហើយបងអើយសុំម្នាក់1000 2000មកចូលនោះយើងប្រមូលគ្នាដើម្បីឲ្យដងហេបងប្អូនអើយនិតគ្នាណាដល់ណាបងប្អូនអើយចាំណាដែរហេលុយដងហេទៀតចាយើងចង់លុយដុល្លារដាក់ទៅក្រោយយកបានពីសមនហើយចិត្ត2ដាក់50ញ៉ែមើលមិនឃើញ50រុញទៅក្រោយដាក់1ដាក់មកក្រោយពីមនកាប់ទៅក្រោយវិញពីឡាឡងឡើងលើរុញឡងឡើងលើមួយទៀតរុញមកក្រោយយកបានទីបងលាក់បណ្ឌិតរិទ្ធដាក់មួយយកបានពីឡាដាក់មកក្រោយឬយកបានពីឡាមួយគ្រាប់ទៀតរុញឡងឡើងលើកាប់ទៅក្រោយរុញមកក្រោយពីបងរិទ្ធរុញមកខ្សែត្រង់ឡងឡើងលើមួយទៀតពីបងរិទ្ធរុញមកក្រោយចេញក្រៅហើយបងប្អូនចេញក្រៅហើយឥឡូវនេះសេវាដូរមកខាងឡាសន្ត្រែងវិញហើយមកឡើងមកមែនតែចាំអេស៊ីស៊ីបានមិនដល់ត្រង់ដែរត្រង់ដែរតួតសេវាចេញទៅពីឡាសន្ត្រែងចូលថ្នាក់បនរិទ្ធរុញឡើងលើពីឡារុញមកក្រោយយកបានពីឡានរិទ្ធយកបានតួតល្អណាស់បតមុខមួយលោតចាក់កោជ្រុកមួយចេញក្រៅហើយចេញក្រៅហើយបងប្អូនឥឡូវនេះពិន្ទុឡើង6ហើយ6ទល់នឹង11ឥឡូវនេះចាប់ផ្ដើមហើយបងប្អូនសេវាទាត់ចេញពីឡាសឹងត្រែងចូលត្រក់បនរិទ្ធរុញទៅក្រោយកាប់មកក្រោយវិញពីបងមនរុញមកក្រោយពីបនរិទ្ធរុញទៅក្រោយវិញរុញមកក្រោយពីបនរិទ្ធឡាសុងត្រែងរុញមកខ្សែត្រង់ពីបនរិទ្ធកាប់ទៅក្រោយពីឡាសុងត្រែងយកបានពីបងមនលោតបតមុខមួយយកបានពីបងមនអីយ៉ាកាប់ទៅក្រោយយកបានពីបនរិទ្ធវិញដាក់មុខមួយរុញមកក្រោយកាប់បតមុខមួយរុញមកក្រោយមួយទៀតរុញមកក្រោយយកបានពីឡារុញមកក្រោយបតមុខមួយយកបានពីបងលាក់រុញមកក្រោយមួយទៀតអីយ៉ាដាច់ចង្កេះអស់ហើយដាច់ចង្កេះអស់ហើយអីឡើយនេះសេវាដូរទីខាងបនរិទ្ធវិញហើយបងប្អូនដាដាឆ័យដាឲ្យគឺបើលាក់ដល់ជាញហើយទៅអីឡើយចាប់ផ្ដើមហើយសេវាទាត់ចេញមកពីបនរិទ្ធចូលថ្នាក់ឡាកាប់មកក្រោយរុញមកក្រោយមួយទៀតយកបានពីបងមនបតមកក្រោយ
រុញទៅក្រោយវិញអីយ៉ាយកបានពីឡារុញមកក្រោយពីបងនរិតរុញមកក្រោយវិញស្ដាំវិញស្ដាំឡាចង់ដាច់ទឹកឲ្យបងប្អូនបងលាក់ជួយអត់បានទេរុញទៅក្រោយពីឡារុញទៅក្រោយមានទៀតពីឡាយកបានពីបងមនបតាក់មុខមួយលោតចាក់កោជ្រូកមួយអីយ៉ាយកបានពីឡាលោតដាក់មុខមួយយកបានពីបងលាក់អីយ៉ាចេញចំខ្សែហើយចំខ្សែហើយបងប្អូនវេតចាំតិចដាក់មួយអាយ៉ាចំខ្សែហើយបងប្អូនចំខ្សែហើយឥឡូវនេះបន្ទូឡើង7ហើយបងប្អូនអូអស់ហើយទុកអើយអាគូចឹងចឹងតួតទៅក្រោយពីឡាសឹងត្រែងចូលថ្នាក់បនរិទ្ធកាប់ទៅក្រោយកាប់ឡងឡើងលើមួយទៀតចាប់មកខ្លីយកបានពីបងលាក់រុញមកក្រោយយកបានពីឡាកាប់ពីបនរិទ្ធយកបានពីឡាមួយទៀតរុញមកក្រោយរុញមកស្ទើស្ទើកាប់ទៅក្រោយពីឡាយកបានពីបនរិទ្ធបន្តមុខមួយរុញមកខ្សែត្រង់កាប់ទៅក្រោយប៉ែវទៅក្រៅហើយប៉ែវទៅក្រៅហើយបងប្អូនឥឡូវចាប់ផ្ដើមទៀតហើយបងប្អូនសេវាទាត់ចេញពីបនរិទ្ធគប់សេវាមកមួយចូលថក់ឡាសឹងត្រែងបនរិទ្ធប៉ះសេឲ្យឡាសឹងត្រែងរុញឡងទៅលើរុញមកខ្សែត្រង់ឈូសទៅក្រោយឈូសមកក្រោយវិញពីបនរិទ្ធយកបានពីឡាសមនសមនបតាក់ខ្សែត្រង់ទៅយកបានពីបងលាក់បងលាក់ Monster យកបានពីឡាឡាឡាលាក់ឡាលាក់ឡាឡាតើអាចទទួលបានជ័យជំនះដែរទេថ្ងៃនេះសងសឹកបានសម្រេចដែរទេចាំមើលរុញទៅក្រោយរុញមកក្រោយពីបនរិទ្ធចេញក្រៅហើយចេញក្រៅហើយបងប្អូនតួតសេវាទៅក្រោយចូលទៅបនរិទ្ធរុញទៅក្រោយដាក់មកក្រោយវិញរុញទៅក្រោយមួយទៀតរុញបតាក់មុខដាក់ទៅក្រោយពីងលាក់ឡាលាក់លាក់លាក់ឡារុញទៅក្រោយពីឡាដាក់មកក្រោយពីនរិទ្ធបតាក់មុខមួយយកបានពីលាក់លាក់លាក់បតាក់មុខមួយយកទៅក្រោយវិញពីលាក់យកបានពីបននរិទ្ធឡាឡារុញទៅក្រោយមួយទៀតយកបានពីនរិទ្ធមកខ្លីលាក់យកបានល្អណាស់ហោនៅលោតចាក់បតាក់មុខមួយដាច់ចង្កេះអស់ហើយឥឡូវចាប់ផ្ដើមទៀតហើយបងប្អូនសេវាទាត់ចេញពីបនរិទ្ធទាត់សេវាមកក្រោយចូលថ្នាក់ស្មាត់ឡារុញមកក្រោយពីនរិទ្ធរះរុញមកក្រោយ
ឡងឡើងលើពីបនរិទ្ធរុញទៅក្រោយវិញកាប់មកក្រោយរុញទៅក្រោយរុញមកក្រោយពីស្មាត់ឡារុញមកស្ទើស្ទើដាក់ទៅក្រោយកាប់មកក្រោយពីអ៊ុងម៉នកាប់មកក្រោយចូលត្រកឡាសឹងត្រែងរុញមកខ្សែត្រង់ដាក់ទៅវិញតាក់វីឡេហើយតាក់វីឡេហើយបងប្អូនឥឡូវនេះបន្ទូឡើង12ហើយចាប់ផ្ដើមទៀតបងប្អូនសេវាទាត់ចេញពីបុណរិទ្ធនៅបន្ទូ12ទល់នឹង7ដកទៅក្រោយពីស្បាត់ឡាកាប់មកក្រោយរួចមកក្រោយពីសមនសមនយកបានពីបុណរិទ្ធយកមិនបានទេឥឡូវនេះសេវាដូរមកខាងស្បាត់ឡាវិញហើយបងប្អូនតួតសេវាទៅពីឡាចូលថ្នាក់បងនរិទ្ធរុញមកក្រោយពីនរិទ្ធរុញមកក្រោយមួយទៀតយកបានពីឡាកាប់មកក្រោយលឿនលឿនរុញឡងឡើងលើមួយកាប់ទៅក្រោយយកបានពីបងនរិទ្ធយកបានពីឡារុញមកក្រោយរុញទៅក្រោយវិញដាក់មកក្រោយមួយទៀតពីបនរិទ្ធរុញមកក្រោយលឿនលឿនរុញមកក្រោយមួយទៀតដាក់ទៅក្រោយវិញពីឡាសឹងត្រែងកាប់ទៅក្រោយយកបានពីនរិទ្ធរុញទៅក្រោយពីឡាតាក់មុខមួយយកបានពីលាដាក់ទៅក្រោយពីឡារុញខ្សែត្រង់ពីបនរិទ្ធដាក់ស្ទើស្ទើសមនសមនបតក់ស្រីខ្លីរុញទៅក្រោយយកបានយកបានយកទៅបានទៅវិឡាវិញឡងឡើងលើពីបនរិទ្ធមួយមួយល្អណាស់រុញទៅខ្លីយកបានពីបងលាក់លាក់រុញមកក្រោយពីបងនរិទ្ធរុញទៅក្រោយទៀតរុញទៅក្រោយពីឡាដាក់ទៅក្រោយខ្លីខ្លីយកបានពីសមនល្អណាស់ឡាឈូសទៅខ្លីចេញក្រៅហើយចេញក្រៅហើយបងប្អូនឥឡូវចាប់ផ្ដើមទៀតហើយបងប្អូនសេវាទាត់ចេញពីបនរិទ្ធបនរិទ្ធទាត់សេវាមកក្រោយចូលថ្នាក់ឡាសង្ត្រៃយកបានពីនរិទ្ធរុញទៅស្រីខ្លីយកបានពីងមនឡងឡើងលើល្អណាស់តក់ទៅក្រោយយកបានពីងមនមួយទៀតឡងឡើងលើរុញមកខ្សែត្រង់យកបានពីឡារុញមកក្រោយឡាយកបានមួយគ្រាប់ទៀតចេញក្រៅហើយបងប្អូនចេញក្រៅហើយបងប្អូនឥឡូវនេះបន្ទូឡើង13ហើយ13ហើយបងប្អូន10ទួតសេវាមកចូលថ្នាក់លាក់ខាន1កន្លះ1កន្លះអូប្រាំង10ទៀតមកអូមកអ
្រោយកបានពីឡារួចមកបន្តមុខមួយឡាដាក់មួយចេញក្រៅហើយមួយទៅដល់នៅលើឲ្យខ្ញុំដែរមួយឡាជួបលីមួយស្វាត់ឯងចឹងណាមែនណាស្វាត់ឯងដល់ប្រដាប់មើលនេះដល់មួយដល់ហើយអូម៉ៃឡាយដល់មួយដល់មើលមួយទៅឲ្យណាស់នេះជាផុតខ្ញុំធម្មតាមួយដល់មើលនេះទេណាមួយដល់ទេដល់ហើយឆ្លើយអរេដល់មួយដល់មើលបាញ់ណាស់នេះតោនអើចាប់ហើយបងប្អូនឥឡូវនេះជ័យជំនះបានទទួលខាងបូនរិទ្ធពីអ្នកបងមនទៀតហើយ